គេអាប់តែគេមានគ្រួសារអញ្ចឹងណាគេមានគ្រួសារអញ្ចឹងហ្នឹងគួរចាំមានដែរបងអាយយ៉ាទីគាត់មកពេលនេះទីគាត់មកអីមកខ្ញុំគេតាមគ្នាហៅអាយគេតាមគ្នាជំរាបសួរចាហឹមគេតាមមកសាមុនហ្នឹងឯងមិនឃើញអេដមីនស្វិតហាចាហ៎ហើយមិនឃើញអេដមីនស្វិតហាអេដមីនអូផូសតាមដែរអឺស្រឡាញ់គ្នា10ឆ្នាំទៅជួបគ្នាលើកទី1អឺមកបាត់ទៅប្រាំងដែរហ៎ទៅប្រាំងដែរអត់ហងឥឡូវនិយាយឯងមិនទេហ៎សៀវចំចង់ដើមការងារទៀតបាទឃើញអេដមីនលើកើតឡើងអឺទៅផ្សាយកន្លែងជាងកំហុកហ៎កំហុកនេះកំហុកម៉ែកំហុកថាកំហុកប្តីប្រាំងដែរអឺចាំបានប្តីប្រាំងកំហុកចង់បានប្តីប្រាំងមែនតែបាន1000បបៃឬយកព្រោះហើយមានសេចក្តំប៉ុនណែនប៉ុនណែនតោះលាអឺអឺ